ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះប្រទេសបារាំងទទួលបានតុងអូឡាំពិកពីប្រទេសជប៉ុនក្នុងការទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាអូឡាំពិកបន្តនៅឆ្នាំ2021ប្រទេសបារាំងបានទទួលទង់ជាតិអូឡាំពិកនៅក្នុងថ្ងៃបិទបញ្ចប់ការប្រកួតព្រឹត្តិការណ៍តូក្យូអូឡាំពិកឆ្នាំ2020នៅរាត្រីថ្ងៃទី8ខែសីហាដើម្បីធ្វើជាម្ចាស់ផ្ទះ លើកទី31ឆ្នាំ2021នៅពេលខាងមុខអភិបាលក្រុងប៉ារីសលោកអែនហេដាល់កូបានធ្វើការទទួលទង់ជាតិអូឡាំពិកពីប្រធានIOCគឺលោកថូម៉ាស់បាសនៅអំឡុងពិធីបិទការប្រកួតតូក្យូហ្គេមឆ្នាំ2020នៅរាត្រីថ្ងៃទឹកដើម្បីទទួលភារកិច្ចធ្វើជាម្ចាស់ផ្ទះនៃការប្រកួតព្រឹត្តិការណ៍ដែលមានរយៈពេល4ឆ្នាំម្ដងនេះ វិមានរយៈពេលមួយឆ្នាំគត់គិតចាប់តាំងពីបារាំងទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះកីឡាអូឡាំពិកកាលពីលើកដំបូងនៅក្នុងឆ្នាំ1996ក្នុងនាមជាប្រទេសនៅក្នុងទ្វីបអឺរ៉ុបទី2ដែលទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាចម្រុះ Summer Olympic Games បន្ទាប់ពីទីក្រុងឡុងនៃចក្រភពអង់គ្លេសកាលពីឆ្នាំ2012កន្លងទៅកន្លងមកលោកអភិបាលក្រុងខាងលើក៏ធ្លាប់បានប្រាប់រយទ័រផងដែរថា Paris 2009នឹងមានទូជិតអូឡាំពិកដល់ធំធ្វើការដង្ហែជុំវិញប៉មអេហ្វែលតាវើផងដែរក្នុងនាមបញ្ជាក់ពីតម្លៃនៃកីឡាអូឡាំពិកមួយនេះ